ប្រិយមិត្តទ្រទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនមយូរ៉ាប្រពៃណីសម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងងួនច័ន្ទដេវីតនិងទេពបុព្រឹកនៅតែបន្តពេញកាដូដែលមានតម្លៃជូនគ្នាទៅវិញទៅមកខណៈដែលមហាជនគឺកំពុងតែគិតថាស្នេហានេះគឺជាស្នេហាដែលខ្លាំងខ្លាយជាការប៉ັດស្នេហារវាងអ្នករស់នៅក្នុងចង្កំសិល្បៈដូចគ្នាគឺតារាចម្រៀងលោកងួនច័ន្ទដេវីតនិងទេពបុព្រឹកទួស្ថិតនៅក្នុងការសង្ស័យរបស់ទស្សនិកជនថាស្នេហានេះគ្រាន់តែជាការបំផន់ភ្នែកទស្សនិកជនក៏តារាប្រុសស្រីទាំងពីរហាក់មិនអើពើនឹងខ្វល់ខ្វាយទៅនឹងការយកឃើញបែបនេះដែរដោយថ្មីៗនេះមានប្រភពច្បាស់ការលួចបង្ហើបថាគូស្នេហ៍ពិតប្រាកដរបស់ទេពបុព្រឹកគឺជាឧត្តមសេនីយ៍ផ្កាយ4ម្នាក់ពលគឺមិនមែនជាងួនច័ន្ទដេវីតឡើយតែយ៉ាងណាតារាប្រុសស្រីពីដងនេះនៅតែមិនខ្វល់នឹងរត់តែបង្កើនភាពអែមល្ហែមនិងបន្តទិញកាដូមានតម្លៃជូនគ្នាទៅវិញទៅមកយ៉ាងសស្រាក់សស្រាំទៀតផងជាការកត់សម្គាល់បែបនេះធ្វើឡើងបន្ទាប់ពីប៉ុន្មាននាទីមុនគេសង្កេតឃើញថាតារាស្រីទឹកមុខសេះស៊ីទេពបុព្រឹកបានបង្ហោះរបស់របរមួយចំនួនដែលជាកាដូមានតម្លៃរបស់តារារ៉េបងួនច័ន្ទដេវីតទាំងជូនទេពបុព្រឹកមានទាំងចិញ្ចៀនមាសដងកាមេរ៉ានិងឧបករណ៍ប្រើប្រាស់មួយចំនួនទៀតលើសពីនេះមានទាំងរូបភាពថាបគ្នាប្រៀបបានទៅនឹងស្គរនិងស្រមោចទៀតផងខណៈការបញ្ចេញកាយវិការបែបនេះហាក់ចង់បង្ហាញដល់មហាជនថាស្នេហាអ្នកទាំងពីរជាស្នេហាពិតប្រាកដភ្ជាប់ជាមួយនឹងរូបភាពដែលជាកាដូលោកងួនច័ន្ទដេវីតទាំងជូនស្រីស្រស់ទេពបុព្រឹកបានសរសេរយ៉ាងដូចនេះថាអរគុណបងសំឡាញ់កាដូ anniversary ឆ្នាំនេះពិតជាពិសេសណាស់វាពិតជាមានតម្លៃខ្លាំងណាស់ព្រោះអូនធ្លាប់ប្រាប់បងតាំងពីឆ្នាំមុនថាចង់ទៅលេងនៅកែបព្រោះមានរីសតមួយនោះគឺមានដើមឈើនិងមើលឃើញសមុទ្រខ្ញុំចូលចិត្តកន្លែងហ្នឹងហើយបងក៏នាំអូនទៅមែនឆ្នាំនេះដល់ថ្ងៃគឺបងនាំទៅហ្មងទាំងអូនខ្លួនឯងក៏ភ្លេចបាត់ទៅហើយព្រោះមួយឆ្នាំហើយទេបព្រឹកបានសរសេរទៀតថាគ្រាន់តែអូនធ្លាប់និយាយថាទ្រស័ព្ទនេះស្អាតណាស់ខ្ជូតណាស់ចង់បាននិយាយលេងតើមិនបានទិញមែនចឹងតែបើបានចឹងក៏ល្អអ្វីដែលសំខាន់គឺចិញ្ចៀនរូបកូនខ្លាខ្ជូតនេះគឺស្រឡាញ់ខ្លាំងអូនសុកចិត្តឲ្យបងថាអូនជាខ្លាព្រោះមិនអាចឲ្យបងលួចខូចជាដាច់ខាតពាក្យដែលរៀបរាប់នេះគ្រាន់តែអូនចង់ប្រាប់បងថាពិតជាអរគុណណាស់សម្រាប់ការយកចិត្តទុកដាក់និងឲ្យតម្លៃមកលើសម្ដីអូនគ្រប់ម៉ាត់គ្រប់ពាក្យ2ឆ្នាំនេះគឺពិបាកដើរទៅមុខណាស់គឺត្រូវរងគ្រប់ពាក្យជួបគ្រប់បញ្ហាតែបងតែងតែលើកទឹកចិត្តនិងកាន់ដៃអូនដើរទៅមុខជានិច្ចជាមួយនឹងសារបង្ហាញពីស្នេហាស្មោះស្ម័គ្រផ្អែមល្ហែមដោយស្គាល់តាំងម៉ែនេះក៏មានមហាជនជាច្រើននាំគ្នាកោតសរសើរថាចំណងស្នេហារវាងតារាប្រុសស្រីពីររូបនេះនឹងអាចឈានទៅដល់ថ្ងៃចូលរោងការនៅថ្ងៃណាមួយប៉ុន្តែក៏មានមតិផ្សេងទៀតថានេះគ្រាន់តែជាការសម្ដែងបិទបាំងដើម្បីកុំឲ្យដំណឹងដល់រសើបតេតងទៅនឹងការខ្សឹបខ្សៀវថាគូស្នេហ៍ទេពបុព្រឹកប៉ិតប្រកាសគឺឧត្តមសេនីយ៍ផ្កាយ4នោះដែលលេចឡើងសារជាថ្មីម្ដងទៀតតែប៉ុណ្ណោះប្រិយមិត្តទ្រទស្សនិកជនជាទីមេត្រីយ៉ាងណាមិញគេមិនតាន់ដឹងច្បាស់នៅឡើយនោះទេតេតងទៅនឹងរឿងនេះព្រោះកញ្ញាទេពបុព្រឹកផ្ទាល់មិនតាន់បានចេញមកប្រតិកម្មនោះទេក្រុមហ៊ុនមយូរ៉ា Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលតឹងនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជន
ទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមភ្លាមទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property